កងចាស់មកចង់ទៅថែមនេះមកជង្គង់តែលបាយខឹងមកដល់ហើយបាទអញ្ញាកដាមកមានតែអ្នកឲ្យទឹកមកមានច្រើនសិតតែលំតាប់បងប្អូនបាទនេះមកជើងនេះខុសសងឆ្វេងអានេះថាថែមស្រស់ស្រស់ម្ដងហើយចាំមើលថាការកាត់ក្តីបានណាបងប្អូនបាទកាលាក៏ថៃនេះថែមច្រើនដងហើយបាទលបាយងើបអត់អីទេសនារបស់នេះបាទគូបាទកំម4ឆ្នាំបាទរៀងជើងលបាយមង្គលកោហមជាមួយនឹងកងចាស់មង្គលខៀវតែម្ដងបណ្ដាលើនេះគឺគាត់បាយបានច្រើនដងហើយបាទពិសាក៏ច្រើនហើយមើលទៅកំពុងតែលេខគីឡូបាទនៅគីឡូ72 70 72ហ្នឹងហើយតែមកខាងនេះគឺបាក់បាយគីឡូ73ហើយយ៉ាងណាលបាយគាត់បាច់គាត់ខាងនេះគឺ73 72ក្បាយ73ដូចគ្នាបាទបាយប្រាប់ទឹកលបាយបើសិននេះអស់ទឹកគឺប្រហែលតែមកក្រៅពីស៊ូដូចយ៉ាងមានអីហើយចាក់ក្រងចាយបងប្អូនបងប្អូនបារម្ភរឿងសុខជើងលវាយបណ្ដាលលើនេះគឺជើងលវាយវាយដាច់ខ្លាចខ្លាចបាទវាយដាច់ខ្លាចខ្លាចនឹងត្រូវកម្លាំងច្រើនបណ្ដាលចាំមើលទឹក3ទឹក4ទឹក5ហើយយ៉ាងហើយនឹងវាយអស់ជាពិសេសគឺខ្លាចកែងបាទនេះគាត់ថាគិតលេងលេងព្រោះការវាយបែបហ្នឹងអាចថាសន្សំកម្លាំងវាយកាចពេលដែលបាទវាយកាចតាមពិតទៅវាយនេះល្អគ្រប់ទិសតែមិនល្អតែកាយឯងទាត់ណាអូមកឆ្វេងស្ដាប់ជួយស្ដាប់ល្អខ្ញុំទាត់ស្ដាប់
កាសេរាបណ្ដាគុំស្បាយគុំសុភិភាពចិត្តកម្ពុជាថៃតេទីមរ៉ាប់ស៊ីFive, six, seven, eight.
ជាគេធ្វើបាក់បោជួយបោជួយល្បីសម្រាប់តែឈ្នះនៅក្នុងការប្រកួត